ជាទស្សនីយជនជាទីមេត្រីប្រមុខការទូតរបស់สหរដ្ឋអាមេរិកលោកអានតូនីប្លីនខិនកាលពីថ្ងៃអតិគុណលុងថ្ងៃនេះបានធ្វើដំណើរទៅកាន់សម្បុរសជាទីពីរដើម្បីស្វែងរកការគ្រប់គ្រងការបង្ឈប់នៅចំនួនដ៏បំផ្លិចបំផ្លាញនៅក្នុងដំបន់កាសាជាថ្ទើទៅនឹងការដាស់លែងចំណាក់ខ្មាំងនេះបាទតាមការជាងផ្សាយពីទីភ្នាក់ងារសារព័ត៌មាន AFP រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់ទីនីប្លីនខេនបានបំពេញដំណើការទស្សនកិច្ចឆែកថ្មីទៅកាន់តំបន់មជ្ឈមពលកាពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះខណៈក្រុមលោកកម្ពុជាស្វែងរកការគ្រប់គ្រងដល់សម្ណើមួយដើម្បីផ្អាកចំនួនដល់បំផ្លិចបំផ្លាញនៅក្នុងតំបន់កាហ្សាជាថ្នូវនឹងការដលេងចំណាត់ខ្មាំងនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី5ខែកុម្ភៈឆ្នាំ2024នេះគឺជាដំណើការទស្សនកិច្ចលើកទី5ហើយរបស់លោកលីនខេនទៅកាន់តំបន់មជ្ឈមពល ពីចាប់តាំងពីសង្គ្រាមនៅហ្គាហ្សាផ្ទុះឡើងកាលពីថ្ងៃទី7ខែតុលាមកនឹងកើតមានឡើងតើប្រហែលថ្ងៃប៉ុណ្ណោះក្រ័យសាររ៉ាត់អាមេរិកដឹកនាំការវាប្រហារសងសឹកប្រឆាំងកោដៅពពន់នឹងអ៊ីរ៉ង់នៅក្នុងប្រទេសឥរ៉ាក់ដំណើរទស្សនកិច្ចនេះក៏កើតឡើងផងដែរចំពេលរដ្ឋាភិបាលលោកបៃដិនហាក់ដូចជាបានបង្ហាញការខកចិត្តចំពោះអ៊ីស្រាអែលជាមួយការដាក់ត onar កម្មលើក្រុមនិយមជនអ៊ីស្រាអែលជ្រុលនិយមដែលត្រូវបានចោទថាបានប្រព្រឹត្តអំពើហិង្សាប្រឆាំងនឹងជនជាតិប៉ាឡេស្ទីនក្នុងតំបន់វេសបេងបាទ បច្ចុប្បន្នរដ្ឋអាមេរិកច្រានចោលការអំពាវនាវ២អន្តរជាតិឲ្យអ៊ីស្រាអែលបញ្ចប់សង្គ្រាមនៅកាសាក៏ដោយលោកលីនខុនក៏ត្រូវបំពេញតេសនាកិច្ចតានអ៊ីស្រាអែលអេស៊ីបនិងកាតាដែលប្រទេសទាំង២នេះកំពុងដើរទុននទីយ៉ាងសំខាន់ក្នុងការសម្របសម្រួលកិច្ចចរចារវាងអ៊ីស្រាអែលនិងហាម៉ាស់ក៏បញ្ជាក់ថាបើតាមមន្ត្រីហាម៉ាស់ម្នាក់សម្ nar មួយដែលកំពុងស្ថិតនៅក្រៅកិច្ចពិភាក្សានៅឡើយនឹងត្រូវបានព្រៀងឡើងអំឡុងកិច្ចចរចាកាលពីសប្តាហ៍មុនក្នុងទីក្រុងប៉ារីសដែលមានការចូលរួមពីប្រមុខ CIA អាមេរ និងក្រុមមន្ត្រីមកពីអ៊ីស្រាអែលរួមទាំងកាតាគឺមានកោដៅផ្អាកការវាប្រយុទ្ធគ្នាជំហានដំបូងរយៈពេល6សប្តាហ៍រីឯក្រុមហាម៉ាស់ត្រូវតម្រូវឲ្យដលែងចំណាត់ខ្មាំងជាការដោះដូរនិងអ្នកទប់ប៉ាឡេស្ទីនកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា